នារដីកូនកូនក៏ដឹងដែរថាពុកម៉ែមិនចង់ឲ្យកូនតាក់ទងជាមួយនឹងផានទេព្រោះគេជាកូនអ្នកមានចំណាយគ្រួសារយើងវិញរកតែអង្គច្រកឆ្នាំងមិនបានផងធ្វើមិននឹងឲ្យគ្រួសារគេពេញចិត្តទៅលើកូនទៅហើយផានិតគេជាដុកទ័រដែលបានបញ្ចប់ការសិក្សាមកពីបរទេសទៀតពុកម៉ែគិតថាកូនមិនសមនឹងគេទេណាកូនគួរតែឈប់តាក់ទងគេទៅលោកពូកុំគិតដូច្នេះអីស្នេហាពិតគេមិនគិតទៅលើទ្រព្យសម្បត្តិរូបរាងនិងចំណាយវិជ្ជានោះទេសំខាន់ឲ្យតែពួកខ្ញុំចេះស្រឡាញ់គ្នាយល់ចិត្តគ្នាទៅបានហើយហើយរឿងទ្រព្យសម្បត្តិឲ្យតែពួកយើងខំរស់ស៊ីគឺមានហើយលោកពូខ្ញុំគិតថាខ្ញុំពិតជាសំណាងណាស់ដែលបានអូននារដីព្រមស្រឡាញ់ខ្ញុំបែបនេះបើក្មួយគិតអញ្ចឹងមីងបានធូរចិត្តហើយមីងផ្ញើប្អូនផងណានាំគ្នាដើរលេងឲ្យសប្បាយចុះតែមិនត្រូវនាំគ្នាប្រព្រឹត្តរឿងខុសប្រពៃណីខ្មែរយើងទេណាបាទអ្នកមីងសូមអ្នកមីងលោកពូទុកចិត្តលើពួកខ្ញុំចុះពួកខ្ញុំនឹងមិនធ្វើអ្វីឲ្យខុសប្រពៃណីនេះទេនារដីហុចបាត់ដៃឪពុកមកចាំពុកបញ្ចុះគេថាឲ្យកូនដើម្បីការពារខ្លួនណាចាពុកនៅពេលដែលកូនជួបរឿងអ្វីមិនល្អចូលកូនរំលឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងវត្ថុស័ក្តិសិទ្ធិទាំងអស់សូមឲ្យគេជួយថែរក្សាកូនទៅណាពុកចាពុកមិនធ្វើគេថាឲ្យបងផានិតផងទៅផានិតគេជាគ្រូពេទ្យគេគ្មានជំនឿទៅលើរឿងទាំងអស់នេះទេកូនទោះបីជាពុកបញ្ចុះគេថាឲ្យគេក៏មិនពូកែដែរព្រោះគេគ្មានជំនឿទៅលើរឿងអរូបិយទាំងអស់នេះថ្ងៃកាន់តែខ្ពស់ហើយពួកកូនឆាប់នាំគ្នាចេញទៅណាខ្ញុំលាសិនហើយលោកពូអ្នកមីងពុកវីមិនបានជាពុកវីអនុញ្ញាតឲ្យកូនស្រីរបស់យើងទៅដើរលេងនៅផ្ទះវិឡានោះទៀតពុកវីបានដឹងច្បាស់ហើយរឿងហ្នឹងមិនក៏នៅតែអនុញ្ញាតឲ្យកូនយើងទៅអញ្ចឹងតែមានរឿងអីកើតឡើងទៅរឿងដែលវាបំរុងនឹងកើតយើងមិនអាចខត់វាបានទេម៉ែវីបណ្ដោយតាមផលបុណ្យរបស់កូនស្រីយើងទៅចុះណាហើយបងផានិតនិងនារដីស្មាននេះហើយនៅមិនទាន់មកដល់ទៀតខ្ញុំពិតជាចង់ចូលទៅក្នុងផ្ទះវិឡានេះដល់ហើយតើមានអ្វីខ្លះនៅក្នុងនេះអូពិតជាអាយុវ័យមែនអ្នកដើមមកដល់ល្មមបងផានិតនិងនារដីមិនក៏នៅយូរម្លេះពួកខ្ញុំឈរចាំឡើងចុកជើងហើយណាសំទោសផងលីតាបងផានិតគាត់រវល់តែតែយកគ្នានឹងណាបានជាមកយឺនមិនអីទេនារដីគ្នានិយាយលេងទេណាតោះបងផានិតឆាប់នាំពួកខ្ញុំចូលទៅក្នុងផ្ទះបងទៅខ្ញុំចង់មើលក្នុងផ្ទះនេះណាតោះអញ្ចឹងគ្នាយើងឆាប់នាំគ្នាចូលទៅពិតជាចម្លែកណាស់ពិតនឹងមេឃស្រឡះល្អណាស់ស្រាប់តែពេលនេះបែជាងងឹតតែមានកោរន្ទះទៅវិញពូអីខ្លាចណាស់បងផានិតឆាប់នាំពួកខ្ញុំចូលទៅឈប់សិនអ្នកទាំងអស់គ្នាកុំទាន់ចូលទៅក្នុងវិឡានោះអីហើយចៅអ៊ំជាអ្នកណាហេតុអីបានជាមកខុតពួកខ្ញុំទៅវិញអ្នកទាំងអស់គ្នានេះគឺជាលោកអ៊ំដែលនៅថែរក្សាផ្ទះវិឡានេះគាត់នៅថែរក្សាវិឡានេះតាំងពីសម័យលោកយាយលោកតាខ្ញុំនៅរស់ម្ល៉េះលោកអ៊ំអ្នកទាំងអស់គ្នានេះគឺជាមិត្តរបស់ខ្ញុំពួកគេចង់មកមើលវិឡាចាស់នេះអូគឺអញ្ចឹងទេអីហើយនាងគឺជាបានលោកអ៊ំនាងគឺជានារីសង្សាររបស់ខ្ញុំចំណែកខាងនោះគឺជាលីតានិងបងតឿហើយពិតជាវាសនាពិតមែនរឿងគូកើតទោះបីជាកិច្ចយ៉ាងណាក៏កិច្ចមិនផុតដែរលោកអ៊ំតើលោកអ៊ំនិយាយអ្វីទៅខ្ញុំស្ដាប់ដូចជាមិនយល់សោះគ្មានរឿងអ្វីទេលោកប្រុសសុំលោកប្រុសនាំមិត្តភ័ក្ដិរបស់លោកប្រុសចូលទៅសម្រាប់វិឡាថ្មីនេះសិនទៅកុំទាន់ចូលទៅវិឡាចាស់នោះអីព្រោះខ្ញុំមិនទាន់បានបោសសម្អាតនោះទេហើយពេលនេះមេឃក៏ងងឹតទៀតចាំស្អែកចាំខ្ញុំនាំអ្នកទាំងអស់គ្នាចូលទៅណាអាកញ្ចាស់កុំមកធ្វើចាំងតតឹងកយើងឯងឆាប់ចេញភ្លាមទៅបងផានិតបងមានលឺសំឡេងអ្វីទេខ្ញុំដូចជាមានលឺសំឡេងមនុស្សស្រីនិយាយ
បងដូចជាមិនលឺសម្លេងអ្វីនោះទេនេះប្រហែលជាអូនធ្វើដំណើរមកហត់នៅពេកហើយតើអូនមានអារម្មណ៍ស្មោសម័យបែបនេះគ្មានសម្លេងអីទេអ្នកនាងប្រហែលជាអ្នកនាងហត់នៅដោយលោកប្រុសផានិតនិយាយហើយឆាប់នាំគ្នាចូលទៅសម្រាកទៅណាហើយពេលយប់កុំនាំគ្នាចេញមកក្រៅអីព្រោះទីនេះមានសត្វសាហាវច្រើនណាស់កញ្ចាស់ឯងចង់មកបានទេបានជាមករៀបរៀងពួកគេមិនឲ្យចូលមកទីនេះលោកស្រីសូមលោកស្រីកុំធ្វើបាបពួកគេអីរឿងចិត្តមិនឲ្យវាកន្លងផុតទៅកុំសាងបាបទៀតអីណាលោកស្រីឲ្យវាកន្លងផុតទៅតែមែនទេឯងក៏ដឹងថាដោយសារតែអ្នកភូមិរីនេះហើយបានជាធ្វើឲ្យយើងបែកពីកូនប្រុសជាទីស្រឡាញ់របស់យើងយើងមិនអាចទៅចាប់ចិត្តបានដោយសារតែយើងនៅមានគំនុំជាមួយនាងឥឡូវពេលនេះជាឱកាសល្អហើយយើងនឹងសម្លាប់នាងចោលយើងមិនអនុញ្ញាតឲ្យនាងរស់នៅជាមួយកូនប្រុសរបស់យើងបានទេតែពេលនេះនាងមិនមែនឈ្មោះភូមិរីទេនាងគឺជានារដីជាសង្សាររបស់លោកប្រុសផានិតណាលោកស្រីយើងមិនខ្វល់ថានាងជាអ្នកណាទេពេលនេះយើងដឹងតែថានាងចិត្តមុនគឺជានាងភូមិរីដែលជាអ្នកធ្វើឲ្យកូនប្រុសរបស់យើងស្លាប់យើងនឹងសម្លាប់នាងនារដីនិងលីតាពួកអូនកេងនៅបន្ទប់នឹងហើយចំណាយបងនឹងបងតើទៅកេងនៅបន្ទប់ខាងនោះចាបងផាណេតសុខមិនល្អណាបងនារដីអូនចេញមកក្រៅបន្តិចមកបងមានការចង់និយាយជាមួយអូននារដីតើអូនឮបងហៅអូនទេអូនឆាប់ចេញមកក្រៅបន្តិចមកសំឡេងដូចជាបងផានិតកំពុងតែហៅខ្ញុំលីតាលីតាក្រោកឡើងចេញទៅក្រៅជាមួយគ្នាគ្នាដូចជាឮសំឡេងបងផានិតកំពុងតែហៅគ្នាអើយគ្នាងងុយគេងណាឯងទៅជួបបងផានិតម្នាក់ឯងទៅគ្នាគេងហើយហើយឯងនេះពិតជាកំពុងអ្នកដេកមែនគ្នាចេញទៅម្នាក់ឯងក៏បាននារដីនារដីអូនលើបងហៅអូនទេហាមិនបានជិះខែងតាលីតាអញ្ចឹងចុះឯណានារដីតើលីតាលីតាក្រោកឡើងមិនបានជិះមកខែងនារដីអញ្ចឹងក្រែងនារដីកិច្ចទីនេះជាមួយអូនទេតើក្រែងមុននេះបងផនិតឯងមកខែងនារដីចេញតែក្រៅទេតើមិនបានជិះមកសួរខ្ញុំអញ្ចឹងមុននេះបងមិនបានមកទីនេះទេអូនយកច្រឡំហើយអ្នកទាំងអស់គ្នាចុះប្រកែកគ្នាទៅខ្ញុំមានរឿងចង់ប្រាប់អ្នកទាំងអស់គ្នាអំពីប្រវត្តិផ្ទះវិឡានេះហេតុអ្វីបានជាគេទុកវាចោលគ្មានអ្នកណាហ៊ានរស់នៅទីនេះតាមានរឿងអ្វីទៅលោកអ៊ំបាទលោកប្រុសកាលពី20ឆ្នាំមុនវិឡានេះជាវិឡារបស់លោកស្រីផាន់គាត់មានកូនប្រុសម្នាក់ឈ្មោះថារិទ្ធលោកប្រុសរិទ្ធគឺជាមនុស្សល្អគាត់មិនចេះប្រកាន់ខ្លួននោះទេអ្នកស្រុកភូមិនៅទីនេះគោរពស្រឡាញ់លោកប្រុសរិទ្ធខ្លាំងណាស់ហើយលោកប្រុសក៏បានស្រឡាញ់ជាមួយក្មេងស្រីកំព្រាម្នាក់ឈ្មោះថាភូមិរីនាងគឺជានារីមានកិរិយាមារយាទល្អពួកគេទាំងពីរស្រឡាញ់គ្នាណាស់តែលោកស្រីផានមិនអនុញ្ញាតឲ្យពួកគេស្រឡាញ់គ្នានោះទេដូច្នេះហើយលោកប្រុសរិទ្ធក៏សម្រេចចិត្តនាំនាងភូមិរីរត់ទៅឆ្ងាយតែក៏ត្រូវលោកស្រីដឹងហុំខៀងលោកប្រុសរិទ្ធមិនឲ្យទៅជួបនាងថ្ងៃដែលពួកគេណាត់គ្នារត់នោះលោកស្រីក៏បានឲ្យអង្គរៈរបស់គាត់ពីរនាក់ទៅប្រាប់នាងឲ្យឈប់តាក់ទងជាមួយកូនគាត់តែអង្គរៈទាំងពីរនោះពេលទៅដល់ឃើញសម្រស់នាងភូមិរីស្រស់ស្អាតក៏នាំគ្នាចាប់រំលោភនាងហើយនាងក៏ខំអណ្ដាតសម្លាប់ខ្លួនក្នុងពេលនោះទៅក្រោយមកនាងក៏ក្លាយជាខ្មោចនៅចាំលោកប្រុសរិទ្ធ
លោកស្រីដឹងដំណឹងនេះហើយលោកស្រីក៏ហៅគ្រូខ្មោចមកចាប់នាងពេលនោះលោកស្រីក៏យកកំភ្លើងបាញ់ខ្មោចនាងភូមិរីតែក៏ត្រូវលោកប្រុសរត់រត់រងហើយក៏ស្លាប់ក្នុងពេលនោះទៅក្រោយមកលោកស្រីក៏មានជំងឺវិកលចរិតពេលមកដល់វេលានេះវិញលោកស្រីគិតតែបាញ់សម្លាប់អ្នកបម្រើនៅក្នុងផ្ទះនេះទាំងអស់ហើយគាត់ក៏សម្លាប់ខ្លួនឯងនៅក្នុងវេលានេះដែរក្រោយពីលោកស្រីស្លាប់បាត់ទៅវិញ្ញាណរបស់គាត់នៅទីនេះលងបន្លាចគេគ្រប់គ្នាគ្មានអ្នកណាហ៊ានដើរឆ្លងកាត់ទីនេះឡើយក្រោយមកលោកយាយលោកតារបស់លោកប្រុសផានិតក៏បានទិញវិឡានេះពីសាច់ញាតិរបស់លោកស្រីផាន់តែគាត់មិនរស់នៅទីនេះទេគាត់ឲ្យខ្ញុំនៅថែរក្សាទីនេះគាត់និយាយប្រាប់ខ្ញុំថាប្រហែល20ឆ្នាំក្រោយនឹងអាចដោះបណ្ដាសាវិញ្ញាណចង់អាឃាតនៅក្នុងវិឡានេះបានពេលនេះទើបខ្ញុំដឹងថាលោកយាយលោកតារបស់លោកប្រុសគាត់មើលអនាគតឃើញគាត់ដឹងថាលោកប្រុសរត់មកចាប់ជាតិជាលោកប្រុសផានិតនៅពេលនេះលោកអមនិយាយបែបនេះមានន័យថាខ្ញុំគឺជាលោករត់កាលពី20ឆ្នាំមុនតើមែនទេមិនត្រឹមតែលោកប្រុសផានិតទេនាងនារដីក៏ជានាងភូមិរីកាលពីជាតិមុនដែរដូច្នេះហើយទើបវិញ្ញាណចងអាខេតរបស់លោកស្រីផាន់ចាប់នាងទៅបែបនេះបើអញ្ចឹងពិតជាមានឬធំហើយលោកអមលោកអមលោកអមឆាប់នាំខ្ញុំទៅដឹកអូននារដីភ្លាមខ្ញុំខ្លាចលោកស្រីផាន់សម្លាប់អូននារដីមកតាមខ្ញុំមកលោកប្រុសខ្ញុំដឹងថាលោកស្រីផាន់នាំនាងទៅណាបងផាន់ណែឈប់សិនបងតើបងចង់នាំខ្ញុំទៅណាខ្ញុំដែរចុកយើងណាទីនេះជាកន្លែងណាបងហេតុអីបានជាបងនាំខ្ញុំមកទីនេះនាងភូមិរីនាងនៅចាំយើងបានទេជួយផងជួយផងខ្មែរឡងខ្ញុំហើយជួយខ្ញុំផងជួយខ្ញុំផងនាងភូមិរីគ្មានអ្នកណាមកជួយនាងបានទេយើងនឹងសម្លាប់នាងដោយសារតែនាងតើយើងបែកពីកូនប្រុសជាទីស្រឡាញ់របស់យើងយើងនឹងសម្លាប់នាងចោលតែកុំសម្លាប់ខ្ញុំអីខ្ញុំមិនដឹងរឿងអ្វីទេឈប់សិនកុំសម្លាប់នារដីអីខ្ញុំសុំអង្វរកូនរត់កូនឈប់មកក្រកម៉ែមកណាកូនម៉ែណាកូនណាបន្តិចទៀតម៉ែសម្លាប់នាងភូមិរីនេះចោលហើយម៉ែកូនយើងនឹងនៅជាមួយគ្នាហើយណាកូនខ្ញុំមិនមែនជាលោករត់ទេខ្ញុំឈ្មោះថាផនិតហើយនាងក៏មិនមែនឈ្មោះភូមិរីដែរនាងឈ្មោះថានារដីសុំអ្នកដោះលែងនាងទៅតែកូនរត់កូនគឺជាកូនប្រុសរបស់ម៉ែទោះបីជាកូនចាប់ចិត្តប៉ុន្មានដងក៏ដោយក៏កូនជាកូនប្រុសរបស់ម៉ែដែរកូនមិនត្រូវភ្លេចម៉ែនោះទេឬមួយដោយសារតែនាងតើកូនធ្វើបែបនេះដល់ម៉ែអញ្ចឹងម៉ែនឹងសម្លាប់នាងចោលដើម្បីឲ្យកូនចុកចាំម៉ែឡើងវិញសូមគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងវត្ថុស័ក្តិសិទ្ធិទាំងអស់ជួយដល់ខ្ញុំផងញោមស្រីសូមបញ្ឈប់ទៅកុំនៅចង់កម្មចង់ពៀបន្តទៀតអីតែយើងត្រូវតែសម្លាប់នាងភូមិរីនេះចោលព្រោះនាងជាដើមហេតុធ្វើឲ្យកូនប្រុសរបស់យើងស្លាប់នាងត្រូវតែងាប់អើយក្តៅណាស់ក្តៅខ្លាំងណាស់ព្រះតេជគុណកុំធ្វើបាបកូនណាអីកូនណាខ្លាចហើយខ្ញុំមិនដឹងថាចិត្តមុននេះជាម្ដាយខ្ញុំឬមិនមែននោះទេតែខ្ញុំសង្កេតថាបើសិនជាអ្នកពិតជាម្ដាយខ្ញុំមែនសូមអ្នកអើខ្ញុំជ្រើសរើសមនុស្សដែលខ្លួនខ្ញុំស្រឡាញ់ដែលខ្លួនឯងទៅសូមកុំបំបាយបបាក់ពូខ្ញុំអីកូនរ៉េម៉ែពិតជាខុសមែនហើយឲ្យម៉ែសូមទោសផងណាកូនតែម៉ែតាមបំបាយមនុស្សដែលកូនស្រឡាញ់ទាំងចិត្តមុននិងចិត្តនេះម៉ែស្ដាយក្រោយណាស់តែម៉ែគិតតែពីអារម្មណ៍របស់ខ្លួនមិនគិតពីអារម្មណ៍របស់កូនតើកូនអាច
ំម៉ែអត់ទួឲ្យកូនផងដែលកូនធ្វើឲ្យម៉ែខ្លាចច្បាប់នេះកូនដឹងថាដោយសារតែម៉ែស្រឡាញ់កូនទើបម៉ែហុងហាញកូនបែបនេះសំម៉ែទៅចាប់ចិត្តទៅម៉ែកូនរត់ម៉ែសប្បាយចិត្តខ្លាំងណាស់ដែលម៉ែបានស្ដាប់ឮកូនហៅម៉ែថាម៉ែបែបនេះម៉ែអស់អាល័យពីឋានមនុស្សហើយចូលកូនរស់នៅឲ្យបានសុខណាស់កូនម៉ែលាកូនហើយម៉ែសំម៉ែបានទៅកើតនៅឋានសួគ៌ណាម៉ែ